សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងខ្ញុំសូមណែនាំនៅគម្រោងដីលោកបាក់លក់ថ្មីតំបន់ពាណិជ្ជកម្មចម្រុះដែលមានសក្តានុពលសេដ្ឋកិច្ចខ្លាំងក្នុងតំបន់កំពង់សិលាខេត្តព្រះសីហនុជាទីតាំងសម្បូរទៅដោយកន្លែងកំសាន្តជាច្រើនប្រភេទដូចជាមានតំបន់ទេសចរណ៍រមណីយដ្ឋាននិងឆ្នេរឬតែពិសេសមានប្រម៉ូសិនបញ្ចុះតម្លៃពិសេស 50% ត្រឹមតែ $1,850 ប៉ុណ្ណោះហើយគម្រោងយើងខ្ញុំស្ថិតនៅជាប់ផ្លូវជាតិលេខ4ទល់មុខតំបន់ឧស្សាហកម្មមានរោងចក្រខ្នាតយក្សជាប់ផ្សារសាលារៀនមន្ទីរពេទ្យរីសតរមណីយដ្ឋានសម្រាប់ការធ្វើដំណើរវិញបងប្អូនចេញពីភ្នំពេញតាមផ្លូវជាតិលេខ4មកដល់បង្គោលគីឡូម៉ែត្រលេខ118ខាងស្ដាំដៃនិងមកដល់ទីតាំងដីឡូដែលជាប់ផ្លូវជាតិឬជិះតាមផ្លូវលម្អរលឿនច្រកចេញទី5កំពង់សិលាសូមអរគុណ